ប្រទេសរុស្ស៊ីថាខ្លួនបានសម្លាប់ទាហានអ៊ុយក្រែនរាប់រយនាក់គឺជាការសងសឹកសរមកុំព្យូទ័រមានលក់កុំព្យូទ័រគ្រប់ប្រភេទប្រទេសរុស្ស៊ីបានអះអាងនៅថ្ងៃអាទិត្យថាយោធារបស់ខ្លួនបានវាយប្រហារសងសឹកដ៏សាហាវទៅលើបន្ទាយទាហានអ៊ុយក្រែននៅក្នុងតំបន់ដូណេតដែលបានសម្លាប់ទាហានអ៊ុយក្រែនរាប់រយនាក់ប៉ុន្តែអ៊ុយក្រែនបានបដិសេធថាមិនមានអ្នកស្លាប់នៅក្នុងការវាយប្រហារនោះទេក្រសួងការបរទេសរុស្ស៊ីបាននិយាយថាមីស៊ីលបានវាយប្រហារមូលដ្ឋានបណ្ដោះអាសន្នចំនួន2ដែលទាហានអ៊ុយក្រែនចំនួន1300នាក់នៅក្នុងតំបន់ដូណេតខាងកើតដោយទាហានអ៊ុយក្រែនជាង600នាក់ត្រូវបានសម្លាប់ជាលទ្ធផលនៃអ្វីដែលពួកគេហៅថាការវាយប្រហារសងសឹកលើទាហានអ៊ុយក្រែនអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីបាននិយាយថាការវាយប្រហារនេះត្រូវបានធ្វើឡើងនៅក្នុងការសងសឹកបន្ទាប់ពីអ៊ុយក្រែនបានសម្លាប់ទាហានរុស្ស៊ីរាប់សិបនាក់នៅក្នុងការវាយប្រហារកាលពីសប្តាហ៍មុនយ៉ាងណាមិញមន្ត្រីអ៊ុយក្រែនបានបដិសេធថាមិនមានអ្នករងរបួសក្នុងការវាយប្រហារនោះទេអ្នកនាំពាក្យរបស់កងកម្លាំងអ៊ុយក្រែននៅភាគខាងកើតបាននិយាយថាការវាយប្រហាររបស់រុស្ស៊ីបានបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលតែប៉ុណ្ណោះទន្ទឹមនឹងនោះប្រធានរដ្ឋបាលតំបន់បាននិយាយកាលពីថ្ងៃអាទិត្យថាជនជាតិរុស្ស៊ីបានបើកការវាយប្រហារដោយគ្រាប់រ៉ុកែតចំនួន7លើកដោយបន្ថែមថាស្ថាប័នអប់រំកន្លែងឧស្សាហកម្មនិងយានដ្ឋានសហករណ៍ត្រូវបានខូចខាតហើយមិនមានអ្នកស្លាប់បាត់បង់ជីវិតនោះទេគួរជម្រាបថានេះជាការវាយប្រហារចុងក្រោយរបស់រុស្ស៊ីបន្ទាប់ពីកងកម្លាំងអ៊ុយក្រែនបានបាញ់គ្រាប់រ៉ុកែតចូលទីតាំងដែលទាហានរុស្ស៊ីឈរជើងនៅក្នុងទីក្រុងដូណេតយ៉ាងហោចណាស់ទាហានរុស្ស៊ី89នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារនោះសារមកុំព្យូទ័រមានលក់កុំព្យូទ័រគ្រប់ប្រភេទថ្មីនិងមួយទឹក laptop desktop all in one printer ហើយនិងសម្ភារៈកុំព្យូទ័រគ្រប់ប្រភេទជាមួយនឹងសេវាកម្មជួសជុលទំនាក់ទំនង092និង093 97 97 08